បុគ្គលិកប្រភេទនេះចៅហ្វាយនីស្រឡាញ់និងឡើងប្រាក់ខែឲ្យរហូតខាងក្រោមនេះយើងនឹងបង្ហាញអ្នកពីប្រភេទបុគ្គលិកដែលចៅហ្វាយនីពេញចិត្តជាទីបំផុតហើយតែងតែចង់ឡើងប្រាក់ខែនិងឋានៈឲ្យរហូតទី1បុគ្គលិកដែលឧស្សាហ៍ព្យាយាមតែងតែខិតខំប្រឹងប្រែងធ្វើការងាររបស់គេដោយមិនត្អូញត្អែរសូម្បីតែមួយម៉ាត់ទោះបីជានឿយហត់យ៉ាងណាក៏ដោយនៅពេលដែលធ្វើការដោយយកចិត្តទុកដាក់នោះចៅហ្វាយនីនឹងពេញចិត្តអ្នកជាខ្លាំងទី2បុគ្គលិកដែលជួយយកអាសាបុគ្គលិកដទៃទៀតដែលជួយបំពេញការងារនៅពេលដែលគេរវល់នៅពេលដែលអ្នកចេះជួយគ្នាបែបនេះដែលមិនប្រកាន់នោះក្រុមហ៊ុននឹងអាចទទួលបានលទ្ធផលការងារដ៏ល្អដែលធ្វើឲ្យចៅហ្វាយនីពេញចិត្តជាខ្លាំងទី3បុគ្គលិកដែលចេះជួយធ្វើឲ្យក្រុមហ៊ុនចម្រើនទៅមុខនិងមានកេរ្តិ៍ឈ្មោះល្បីល្បាញនៅពេលដែលក្រុមហ៊ុនអាចប្រមូលបានផលចំណេញច្រើននោះអ្នកនឹងអាចទទួលបានផលទៅតាមនោះផងដែរទី4បុគ្គលិកដែលស្មោះត្រង់មិនកេងប្រវ័ញ្ចពីក្រុមហ៊ុនហើយលះបង់ដើម្បីក្រុមហ៊ុនជានិច្ចគឺជាបុគ្គលដែលចៅហ្វាយនីពេញចិត្តខ្លាំងណាស់ហើយនឹងខំផ្តល់ប្រយោជន៍ដល់អ្នកគ្រប់យ៉ាងដើម្បីរក្សាអ្នកទុកទី5បុគ្គលិកដែលមិនចេះបង្ករឿងឲ្យក្រុមហ៊ុនស្មុគស្មាញព្រោះតែគេហើយនៅពេលដែលមានរឿងម្ដងម្ដងគេតែងតែជួយដោះស្រាយជានិច្ចដូច្នេះអ្នកអាចធ្វើជាប្រភេទបុគ្គលិកទាំងឡាយខាងលើនេះដើម្បីទទួលបានផលប្រយោជន៍ពីក្រុមហ៊ុនជាច្រើន